ហើយមើលសៀមមើលគ្រាន់តែទេសចរផ្លូវភេទគេចូលលុយរាប់ពាន់លានដុល្លារហើយគេយកមកធ្វើចំណូលជាតិហឹមទេសចរផ្លូវភេទហើយមាននាំពាក្យនោះណាមាននាំពាក្យនោះគ្រាន់តែអាយុប៉ុណ្ណឹងអាយុជាង40ចឹងប្តី6អូមានចៅចង្រៃនឹងប្រើប្តីចុះហ្នឹងវ៉ៃ ហើយយកមកធ្វើអ្នកនាំពាក្យជាមុខជាការហើយមកធ្វើដូចថាធ្វើឌឺខ្មែរធ្វើដូចសោចផងអីផងលលេលលើមើលទៅមីនេះអាហ្នឹងប្រហែលប្រហែលមន់មន់កូនមន់ហ្នឹងវាមិននិយាយប្រាប់ម៉ែវានិយាយប្រាប់ម៉ែវាអូកូនទាកូនទាហ្នឹងវាមិននិយាយប្រាប់ម៉ែវាម៉ែទានោះថាម៉ែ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 មន់នោះឌីលពូយើង ថាមីកពូទាថ្ងៃឡើងធ្វើមិនរួចទេមីថៃនឹងវាឌីលយើងណាថាឡើងធ្វើមិនរួចទេយើងស្អីស្អីហ្នឹងវាយើងទឹកបសុតនោះឡើងធ្វើមិនរួចទេយើងវាដូចដូចអញនឹកសម័យទៅដូចអាអាមេទាដូចឌីលកូនមន់អញ្ចឹងណាថាកពូអឺមេមន់ឌីលកូនទាថាកពូថ្ងៃហ្នឹងកពូទាឡើងធ្វើមិនរួចទេម៉ែគេឌីលយើងអញ្ចឹងម៉ែថាម៉េចឥឡូវហើយម៉ែម៉ែមន់ហ្នឹងម៉ែទាហ្នឹងប្រាប់ថាហើយកូនអាកូនយើងថោកវាមិនដល់វាទេយើងទៅធ្វើមិនយើងថោកវាមិនដល់គេទេគេទេសចរគេហើយមើលទេសចរផ្លូវភេទចូលលុយរាប់ពាន់លានដុល្លារធ្វើមិនរួចទេកូនណាកូនយើងធ្វើមិនរួចដូចគេទេអាសេអីហ្នឹងគឺយកទៅលាក់ក្នុងចិត្តធ្វើត្រូវណាស់ខ្មាស់អៀនហើយយកដាក់លើក្បាលកូនឯងមើលយើងធ្វើដូចវាអីឲ្យវាចូលទៅកូនយើងថោកមិនដល់វាទេអាសៀមអញ្ចឹងយើងថោកមិនដល់វាទេឲ្យសេដ្ឋកិច្ចយើងអន់ថយក៏អន់ដែរយើងថោកមិនដល់វាទេបើទេសចរវាទេសចរផ្លូវភេទចូលលុយរាប់ពាន់លានដុល្លារអញ្ចឹងយល់ទេហើយមកធ្វើសោចស្ញីស្ញាញណាចំអកយើងមានអាចមានចោលប្រើប្រៃចុះដល់ពេលឃើញអញ្ចឹងដូចសង្វេងមកដូចសត្វដូចធៀបទៅក្នុងអារម្មណ៍យល់ហែងអាបែកលបាប់ក្នុងអារម្មណ៍យល់អាបែកលបាប់នឹងដៃនឹងជើងហើយមើលទៅឃើញបែកលបាប់កកិច្ចកគក់បានបែកលបាប់ក្នុងអារម្មណ៍យល់អញមើលទៅបែកលបាប់ក្នុងអារម្មណ៍យល់អញណា